អ្វីដែលខ្ញុំគិតអ្វីដែលខ្ញុំព្រួយបារម្ភគឺអាវ៉ាបធរជេរហ្នឹងឯងអញ្ចឹងបើខ្ញុំថាឲ្យជំនួយការខ្ញុំអត់ធ្មត់តិចកុំជេរពួកអត់កំណើតនឹងនោះពួកអាឈាមក្រៅធ្លុកហ្នឹងគឺក្បត់ជាតិសាសនាព្រះមហាក្សត្រក្បត់ទឹកដីរបស់ខ្លួនឯងហើយបើសិនជាពួកនឹងវាល្អត្រឹមត្រូវពួកនឹងវាប្រសើរថ្លៃថ្លាវាមិនមែនដែលរត់ចោលស្រុកវាមិនមែនទៅធ្វើខ្ញុំវិជះគេរត់ចោលទឹកដីខ្លួនឯងហើយមកប្រមាថជន់ឈ្លីស្មារតីជាតិនិយមជាតិសាសន៍ខ្មែររបស់ខ្លួនឯងទេប្រទេសកម្ពុជាសពថ្ងៃមានសេរីភាពមានកន្លែងដើរហើរមានកន្លែងប្រកបមុខរបររកទទួលទានពេញលេញឲ្យតែយើងមានសមត្ថភាពមានវិជ្ជាជីវៈមិនខ្វះទេកន្លែងធ្វើការនោះណាស់តែយើងនៅវាអត់កំណើតខ្លួនឯងគ្មានវិជ្ជាជីវៈគ្មានចំណេះដឹងហើយគ្មានការអប់រំទូមានបដែបដៅទៅរកកន្លែងការងារណាបានគេធ្វើហើយរកបានប្រាក់ខែណាខ្ពស់កើតប៉ុន្តែខ្ញុំឃើញអ្នកខ្លះគាត់អនក្ខរកម្មគាត់អវិជ្ជាប៉ុន្តែគាត់ធ្វើការងារស្របច្បាប់របស់គាត់ស្លូតគាត់បត់ដ្ឋានកតិយុត្តជាមួយនឹងស្រុកទេសដែរមិនចេះជេរបចោអាលុះអាលោចបរាយចប់ចុងឈើទេបញ្ចុះពូជពងវងតកូលម៉ែឪមកដាក់នៅលើកញ្ច្រែងកញ្ឆេលក់តទេដូចពួកដែលអត់កំណើតនឹងទេហើយខ្ញុំតាមមើលទៅពួកនឹងភាកច្រើនដូចជាទាសកលខ្ញុំក៏ចេះគេដែរទេប៉ុន្តែសម្ដីនោះដល់ហើយលោកមៀតអ្នកអនុញ្ញាតគោរពជំរាបសួរលោកឪពុកអ្នកម្ដាយបងប្អូនជនរួមជាតិបាទអឺខ្ញុំអត់បានឆែកមើល Facebook page ផ្លូវការនោះប៉ុន្តែឃើញអ្នកមុខអ្នកការលោកញ៉ា screenshot មកតែអូដល់ហើយមិនក៏ជេរគ្នាសម្បើមហ៎បាច់ឆ្លើយឆ្លងបាច់តបតអីទេពួកអត់ក្បាលអត់កតុយនឹងនោះបាទសូមជម្រាបជូនលោកពុកអ្នកម៉ែថាមិនខ្ញុំទេកូនចៅបាទកូនចៅគាត់កាន់ពេកឯគាត់ឆ្លើយឆ្លងជាមួយពួកអត់ក្បាលអត់កតុយពួកអត់កំណើតហ្នឹងអឺមិនខ្ញុំអ្នកឆ្លើយឆ្លងទេលោកពុកអ្នកម៉ែហ្នឹងហើយអត់អីទេខ្ញុំបានជម្រាបជូនទៅកាន់កូនចៅហើយចាំឲ្យប្លុកចាំឲ្យលុបចោលអរគុណណាស់លោកពុកអ្នកម៉ែបើខ្ញុំបាទអត់បានខមមិនទេបាទនេះបើសម័យខ្លួនខ្ញុំផ្ទាល់ណាប៉ុន្តែកូនចៅគាត់ទុំបានដែរនឹងតែធម្មតាតែគេហៅថាកាន់ជើងមេកាន់ជើងរឿងល្អត្រឹមត្រូវគាត់ឆ្លើយឆ្លងចំបៃដងវែងជាមួយពួកអត់ក្បាលអត់កតុយនឹងខ្លះទៅប៉ុន្តែសូមពុកម៉ែបងប្អូនលោកតាលោកយាយកុំច្រឡំថាក្មួយខ្ញុំបាទហ្នឹងមិនមែនទេកូនចៅគាត់ជួយឆ្លើយឆ្លងតែខ្ញុំមើលទៅមកពីពួកអត់កំណើតនឹងវាខមមិនមកវាឆ្លើយខមមិនមកវាអត់គិតពីពូជបោផៅសណ្ដានរបស់ពួកវានឹងទេណាខ្ញុំផុសសារសម្លេងសម្ដេចដែលចូលទៅនឹងឃើញពួកជ្រុលនិយមនឹងវាខមមិនជេរហើយឆាតមកជេរហើយដល់តែចឹងទៅគ្នានោះក៏ឆ្លើយឆ្លងតិចទៅហើយឃើញប្រតិកលាគ្នាមែនអាឡូអត់តាន់បានចូលទេតែមកវិញមិនចូលឡើងទៅដល់មានជ័យហើយហ្នឹងហើយទៅស្អែកណែទឹកស្បៀងឲ្យគាត់ដល់មានជ័យតែមកវិញអូខេមកវិញហ្នឹងហើយបងប្អូនសូមអធិស្ឋានអភ័យទោសផងនេះបើកំណត់ខ្ញុំទេណាបងប្អូនកំណត់ខ្ញុំទេណាយើងនៅក្នុងសមាធិនេះវាត្រឹមត្រូវហើយតែលោកពុកអ្នកម៉ែថាកុំទៅតបតជាមួយពួកអត់ប្រយោជន៍ហ្នឹងបើពួកនឹងវាមានប្រយោជន៍វាមិនកើតកំណត់ខ្មោចពេលបិសាចជេរបចោអាលុះអាលោចឹងទេបាទដោយសារពពួកហ្នឹងវាជាពពួកព្រាយបាតបលាំងវាជាពពួកអត់ពូជអត់បោហើយអត់ដឹងគុណអត់ដឹងស្រ័យទឹកដីប្រទេសជាតិកំណើតរបស់ខ្លួនទេគាត់សូមបញ្ជាក់ថាក្នុងន័យនេះគឺកុំចាប់ទោសអូដំណើរអីណាពុកម៉ែបងប្អូនដោយសារធម្មតាទេតែមានពាក្យអាក្រក់ទៅចេះតែមានពាក្យមិនល្អទៅវិញហើយព្រោះពពួកអ្នកដែលខមមិនមកបែបឆ្លើយបែបអត់ពូជហ្នឹងវាខ្វះការអប់រំហើយគ្មានចំណេះដឹង
ការចេះដឹងរបស់គាត់នឹងវាមានកម្រិតគេហៅថារូបមនុស្សប៉ុន្តែខួរនឹងជាសត្វដេរឆានអានេះខ្ញុំនិយាយឲ្យអស់ទេណាព្រោះយើងពេលខ្លះយើងនៅក្នុងសង្គមបាទអ្វីដែលយើងអត់ទទួលស្គាល់អ្វីដែលយើងមិនស្រឡាញ់អ្វីដែលយើងមិនគ្រប់គ្រងយើងអូសរំលងទៅអាហ្នឹងបានជាមនុស្សដែលប្រកបដោយចំណេះដឹងពុទ្ធិមិនបញ្ញាញាណនៅក្នុងសង្គមតថភាពយើងបច្ចុប្បន្នតែខ្ញុំក៏លេចមើលទៅមិញបន្តិចហ្នឹងឥឡូវមិនតាន់លុបទេខ្ញុំនិយាយចប់សិនចាំឲ្យគាត់លុបពួកនេះវាដូចជាចរិតជាសត្វព្រៃវាអត់យល់នៃដែលគេនិយាយយ៉ាងម៉េចអីយ៉ាងម៉េចផងវាប់ឡើងជេរវាប់ឡើងជេរចឹងបានថាពេលខ្លះបើសិនជាពួកគាត់មានកំណើតកើតជាមិនមែនពួកគាត់រត់ចោលស្រុកមិនមែនពួកគាត់ទៅធ្វើខ្ញុំកញ្ជះទេសកលគេដាច់ថ្លៃអត់សង្វេគអំពីជីវិតរបស់ខ្លួនឯងនេះគិតតែពីរឿងដើរទៅគិតតែពីរឿងជន់ឈ្លីគ្មានស្មារតីអភិវឌ្ឍសម្រាប់ខ្លួនឯងគ្រួសារនិងសង្គមប្រទេសជាតិទេមនុស្សធននេះបងប្អូនហើយមិននៅក្នុងកែវភ្នែកខ្ញុំទេប៉ុន្តែខ្ញុំក៏សូមខន្តីនឹងអភ័យទោសពេលខ្លះជំនួយការខ្ញុំដូចគាត់ប្រាប់ចឹងបងហើយបងមិនតាន់បានអីផងបើកភ្នែកឡើងបាប់វិជេហើយពួកអាព្រាយបិសាចពួកអាអត់កំណើតនឹងវិជេមកហើយដាក់ទៅវិញខ្លះទៅហើយខ្ញុំមិនថាកាន់ជើងកណាទេប៉ុន្តែកូនចៅខ្ញុំកាន់ជើងកូនចៅខ្ញុំហើយនេះក៏ល្អដែរព្រោះគាត់ជួសចេញកំហឹងជួសខ្ញុំអញ្ចឹងណាបងប្អូនប៉ុន្តែបើឲ្យថាខ្ញុំអ្នកខមមិនតបតអត់ទេបងប្អូនកុំច្រឡំបាទកុំច្រឡំពេលខ្លះហ្នឹងគឺជំនួយការរបស់ខ្ញុំនេះគាត់ឆ្លើយឆ្លងនោះខ្ញុំអត់ទេបងប្អូនតែអ្វីដែលខ្ញុំគិតអ្វីដែលខ្ញុំព្រួយបារម្ភគឺអាវបធរជេនឹងឯងអញ្ចឹងបើខ្ញុំថាឲ្យជំនួយការខ្ញុំអត់ធ្មត់តិចកុំជេពួកអត់កំណើតនឹងនោះពួកអាឈាមក្រៅធ្លុកនឹងគឺក្បត់ជាតិសាសនាព្រះមហាក្សត្រក្បត់ទឹកដីរបស់ខ្លួនឯងហើយបើសិនជាពួកនឹងវាល្អត្រឹមត្រូវពួកនឹងវាប្រសើរថ្លៃថ្លាវាមិនមែនដែលរត់ចោលស្រុកវាមិនមែនទៅធ្វើខ្ញុំវិជះគេរត់ចោលទឹកដីខ្លួនឯងហើយមកប្រមាថជន់ឈ្លីស្មារតីជាតិនិយមជាតិសាសន៍ខ្មែររបស់ខ្លួនឯងទេប្រទេសកម្ពុជាសពថ្ងៃមានសេរីភាពមានកន្លែងដើរហើរមានកន្លែងប្រកបមុខរបររកទទួលទានពេញលេញឲ្យតែយើងមានសមត្ថភាពមានវិជ្ជាជីវៈមិនខ្វះទេកន្លែងធ្វើការនោះណាស់តែយើងនៅវាអត់កំណើតខ្លួនឯងគ្មានវិជ្ជាជីវៈគ្មានចំណេះដឹងហើយគ្មានការអប់រំទូមានបដៅទៅរកកន្លែងការងារណាបានគេធ្វើហើយរកបានប្រាក់ខែណាខ្ពស់កើតប៉ុន្តែខ្ញុំឃើញអ្នកខ្លះគាត់អនក្ខរកម្មគាត់អវិជ្ជាប៉ុន្តែគាត់ធ្វើការងារស្របច្បាប់របស់គាត់ស្លូតគាត់បត់ឋានគតិយុត្តជាមួយនឹងស្រុកទេសដែរចេះជេរបចោអាលុះអាលោចបរាយចប់ចុងឈើទេបញ្ចុះពូជពងវងតកូលម៉ែឪមកដាក់នៅលើកញ្ច្រែងកញ្ឆេលក់តទេដូចពួកដែលអត់កំណើតនឹងទេហើយខ្ញុំតាមមើលទៅពួកនឹងភាគច្រើនដូចជាទេសកលខ្ញុំក៏ចេះគេដែរទេប៉ុន្តែសម្ដីនោះដល់ហើយលុបមៀតអ្នកខ្លះហ្នឹងគឺមិនមែននៅក្នុងស្រុកទេក្រៅស្រុករត់ចោលស្រុកទេស្រុកចិត្តតែធ្វើខ្ញុំក៏ចេះគេដាច់ថ្លៃប៉ុន្តែសម្ដីមកលើសបណ្ឌិតវាលើសពីព្រាយបាតបលាំងទៅទៀតណាគេហៅថាដូចស្មើនឹងពួកឧទាមខ្មែរយើងទេប៉ុន្តែទៅដាក់អក្សរដូចជាយួនណែដាក់អក្សរវៀតណាមដាក់អក្សរថៃអីចឹងទេវាបច្ឆេះកំហឹងដើម្បីឲ្យយើងនេះខឹងសម្មានឹងវាតែប៉ះខ្ញុំចាប់ហើយខ្ញុំមិនចេះខឹងទេតែគាត់តែបកស្រាយភ្លឺអីហ្នឹងបានថាឲ្យខឹងទេចង់ជេរអីក៏ជេរទៅបាទអ្នកឯងសាព្រោះទង្វើរបស់អ្នកឯងមកប៉ុណ្ណាលទ្ធផលអ្នកឯងទទួលទៅវិញគឺបានប៉ុណ្្នឹងឯងអរគុណដល់លោកពុកអ្នកម៉ែអំពូមីងមៀដែលខំ screenshot មកហើយមិនឃើញជេរគ្នាអីណាប្រសិទ្ធប្រសាយម្លេះណូឆាតបោបាទជេរខ្លះទៅពុកម៉ែបងប្អូនពួកអត់កំណើតនឹងជេរខ្លះទៅកូនចៅក៏មិនតប្រពងប្រផាំងខ្ញុំមើលវិញខ្ញុំសើចង់ចុកពោះបែអាណានោះវាមិនដឹងណៃណានៅណីទេប៉ុន្តែមើលតាមស្ថានភាពទៅខ្ញុំក៏ជាទេសកលគេដាច់ថ្លៃហើយវាខមមិនពាកមកមិនគួរកប់3មើលទៅហើយយកពូជពងវងតកូលម៉ែឪមកលេងសើចចឹងណាហើយតាមកូនចៅខ្ញុំអានោះគឺមិនបានដែរហ្នឹងផងទៅផងមកចេះខ្លាចអីអញ្ចឹងមិនថាវប្បធម៌តមកវានាំឲ្យរាយបន្លាចន់មុតជើងអញ្ចឹងយើងសូមបញ្ជាក់ជូនថាដូចខ្ញុំនិយាយពីដើមអញ្ចឹងសម្រាមតែកាលណាមកមិនថ្លៃធ្នូចោលគ្មានរបៀបនៅមុខលំនៅឋានខ្ញុំលុបចោលហើយខ្ញុំប្លុកចោលហើយ
ដោយតម្រង់ប្រភេទពួកអត់ក្បាលអត់កតុយពួកគ្មានកំណើតពួកទេសកលដាច់ថ្លៃឲ្យបរទេសដោយពួកខមមិនជេមកហ្នឹងណាវាអត់ដឹងខ្លួនវាជាទេសកលខ្ញុំកាជះគេដាច់ថ្លៃប៉ុណ្ណឹងហើយណែខ្លួនក្រហើយក្រទាំងកំណត់ក្រទាំងចិត្តថ្លើមបេះដូងប្រមាថទៀតប្រមាថចន់ឈ្លីស្មារតីជាតិនិយមខ្មែរគ្នាឯងញ៉ែប្រមាថមើលងាយថ្នាក់ដឹកនាំប្រទេសទាំងមូលទាំងដែលខ្លួនឯងនោះមានសម្បករូបរាងកាយគ្មានកំណត់បញ្ញវន្តគ្មានការដោះដាលគ្មានការអភិវឌ្ឍគ្មានចំណេះដឹងរត់ទៅធ្វើខ្ញុំកញ្ជះគេដាច់ថ្លៃហើយនៅប្រហើនកោងកាយច្រឡោមខាងណាហើយដៀលថ្មេះប្រមាថការទៀមសត្វពាកអសរោះពូជបោម៉ែឪខ្លួនឯងយើងអត់គិតណាអានឹងហើយវាអត់មានសេចក្តីថ្លៃថ្នូរនោះវានាំឲ្យវិបាកកម្មនឹងវិន័សកម្មនឹងវាវិន័សដល់ខ្លួនឯងនឹងអ្នកជេរហ្នឹងបានវាអន្តរាយបានវានៅតែលហេមលហាមបានវានៅតែទេសកលខ្ញុំកញ្ជះគេដាច់ថ្លៃដល់សម្ងាយហ្នឹងអ្នកខ្លះមួយចំនួនតូចទេបងប្អូនប៉ុន្តែបងប្អូនយើងមួយចំនួនទៀតគាត់ថ្លៃថ្នូរណាគាត់អនករកម្មគាត់ណែអវិជ្ជាគ្មានចំណេះដឹងបច្ចេកវិទ្យាអីក៏ប៉ុន្តែគាត់ចេះដឹងគាត់ទលំទលាយគាត់មានបទពិសោធន៍នៃជីវិតហើយគាត់ចេះបត់បែនគាត់ចេះគោរពច្បាប់ទម្លាប់ប្រពៃណីអរិយធម៌ជាតិសាសន៍ដ៏ល្អផូរផង់របស់ខ្មែរយើងក្នុងបបផហេតុមួយដើម្បីជាតិមាតុភូមិដល់អញ្ចឹងទៅតម្លៃខ្លួនរបស់គាត់វាខ្ពស់ដែរបាទប៉ុន្តែអ្នកខ្លះចេញមកគឺវាស័ក្តិសមនឹងឈ្មោះក្រអត់កំណើតទេសកលខ្ញុំកញ្ជះគេដាច់ថ្លៃនឹងមែនសំទោសអានេះខ្ញុំនិយាយដោយសួនតួទេណាបងប្អូនកុំប្រកែប្រកាន់និយាយសម្ដៅទៅពួកអត់ក្បាលអត់កតុយគ្មានឈាមជោពូជពងវងតកោជាខ្មែរតែភ្លេចនៅសន្តានរបស់ខ្លួនឯងនឹងវាប់ឡើងជេរសតពាកភាសាចេញមកសពូជពងវងតកោតែមេត្តាបិតាពុកម្ដាយរបស់ពួកវានឹងគឺមិនដែលអប់រំឲ្យពួកវានឹងទៅជាអញ្ចឹងទេដោយសារពួកវានឹងវាអត់មានកំណត់អត់មានកំណើតកើតជាវាក្រំគ្រាបបាក់កាយបបាក់ចិត្តវាទៅធ្វើខ្ញុំកញ្ជះទេសកលគេដាច់ថ្លៃហើយវាឈឺចាប់ឃើញប្រទេសជាតិយើងវាអភិវឌ្ឍរីចម្រើនរុងរឿងអីចឹងទៅអំបានចូលស្រុកអីចឹងវាឈឺចាប់ចំពោះបាបកម្មខ្លួនឯងយកដុំភ្លើងមកអោបហ្នឹងចឹងហើយវាអត់មានក្តីសុខទេផ្ដាំផ្ញើទៅវិញផងរៀនរស់នៅក្នុងបរិបទនៃជីវិតរបស់ខ្លួនយើងឲ្យវាស្ងប់សុខតែកាលណាយើងជេរបចោយើងរឹងត្អឹងយើងវិនិច្ឆ័យយើងច្រឡោមខាងយើងកោងកាចដោយបិសាចដោយព្រាជជក់ឈាមបាតបលាំងអីចឹងទៅក៏វាអត់មានកំណើតកើតជាទេអានឹងខ្ញុំផ្ដាំផ្ញើទៅផងណាវាអត់ចម្រងចម្រើនអីទេមកចូលខមមិនជេមកចូលខមមិនបង្ហាញពីភាពខូខើសាហាវយងខ្នងតពូជបោវងតកូលម៉ែឪខ្លួនឯងនឹងវាអត់ល្អទេខ្ញុំលុបខ្ញុំប្លុកស្មារណាក៏បានដែរប៉ុន្តែខ្ញុំអាណិតនឹងសំណោះថាអោណាមានពេលវេលាសម្រាប់ធ្វើកិច្ចការងារអីណែមកកដោគោដឹកព្រមទៅធ្វើចំណាយពេលវេលាមកអង្គុយមើលមកអង្គុយទៅហើយអង្គុយខមមិនពាកជ្រះឆ្អេះពាកតាពីតាពះប៉ាតណាប៉ាតណីនាំឲ្យពូជពងវងតកូលផៅសណ្ដានមុខមាត់ម៉ែឪនឹងត្រូវអាលីហិនហោចខូចពូជខូចពងខូចបោអញ្ចឹងហើយមានណាមើលទៅមិនមែនពួកអភិជនទេណាមើលទៅខ្ញុំក៏ជិះទេសកលគេដាច់ថ្លៃដែរប៉ុន្តែអូសំដីតែការខមមិនវិញបាច់ទេដោយពួកគេហៅថាគ្មានប្អិនព្រះអង្គណាមកបដៅបានឡើយនោះសិទ្ធិពួកនឹងឯងបើទេអរគុណពុកម៉ែបងប្អូនចាំខ្ញុំប្រាប់កូនចៅឲ្យគាត់លុបវិញបាទឲ្យលុបឲ្យប្លុកពួកអត់ក្បាលអត់កតុយនឹងចោលពួកអត់កំណើតកើតជានឹងឲ្យកំណើតកើតជាមិនបើវាភ្លេចពូជពងវងតកូលឈាមជោជាខ្មែរខ្លួនឯងហើយហ្នឹងដៀលតែខ្មែរគ្នាឯងជន់ឈ្លីតែស្មារតីជាតិនិយមគ្នាឯងຕົកវាអីទៀតនៅនិយាយល្អជាមួយវាអីទៀតវាមានខ្លួនជាមនុស្សប៉ុន្តែចិត្តរបស់វានឹងវាជាសត្វដេរិឆានអញ្ចឹងខ្ញុំអត់ទុកទេគាត់ថាខ្ញុំមិនសូវចូលចិត្តរឿងខមមិនតបតអីទេរឿងខមមិនជេរអីនៅលើបណ្ដាញនេះខ្ញុំមិនសូវជាចូលចិត្តទេបានកូនចៅគាត់ជួយជំនួសដៃជើងពេលខ្លះគាត់បញ្ចេញកំហឹងដែរហ្នឹងចេញរួចហើយលុបវិញទៅណាបីខ្លួនហ្នឹងឲ្យលុបវិញទៅតិចទៀតខ្ញុំឲ្យលុបអស់ហើយ
ហើយបងប្អូនលោកអ្នកទេសនាហ្នឹងគាត់ឃើញគាត់រៀងទៅគាត់ស្មានថាខ្ញុំហ្នឹងអេផុយម៉េះឃើញនិយាយអប់រំល្អប៉ុន្តែជេរបចោឈ្ងុយហ្មងតែប៉ែតអត់ទេកូនចៅខ្ញុំទេបើមិនជឿចាំថ្ងៃណាខលសួរគាត់ទៅបាទគាត់ឆ្លើយយ៉ាងម៉េចតាមនឹងទៅណាបងប្អូនណាបាទសូមអរគុណណាចំពោះពុកម៉ែបងប្អូនបានចាប់អារម្មណ៍ណាឃើញណាคลิปវីដេអូដែលខ្ញុំឃើញដែលកូនចៅក៏ខ្ញុំក៏ផ្សាយទៅនោះក៏វាជារឿងល្អសម្រាប់ប្រទេសជាតិយើងដែរយើងត្រូវស្ដាប់ស្ថាប័នកម្ពុជាដែលលោកជាអ្នកកាច់ចង្កូតនាវានៃកម្ពុជាទាំងមូលទៅរកសុខសន្តិភាពមិនឯងចេះតែមានមាត់ជេរបចោលុះលូចមរាយចប់ចុងឈើនឹងវាសំតែគុកនឹងច្បាក់នឹងឯងសូមអរគុណពុកម៉ែបងប្អូនលោកតាលោកជ័យបាទជួបគ្នានៅវគ្គក្រោយបន្តទៀតដោយសារខ្ញុំកំពុងធ្វើដំណើរតាមដងផ្លូវទៅខេត្តឧត្តរមានជ័យ